បោករលកមុខវិញហ្នឹងបងប្អូនណាព្រោះថាអាយ៉ាដួលមួយហើយអាយយនេះគោះទៅលើសិនព្រោះថាអត់មានអេឡង់ក្នុងការលេងផ្លែឥឡូវឈូសស្មើទៅនេះគោះមកវិញដួលរត់លើកមួយមួយអាយយដល់វគ្គដៅមកសិនរៀងខ្លួននេះជ្រៀករុញមួយនេះអាយយបងប្អូនណាចំខ្សែលីងមុខបាត់ទៀតហើយបងប្អូនណាចំខ្សែលីងមុខបាត់ទៀតហើយបាល់នេះរត់បំបាក់ទប់ឆ្វេងមែនតែនបងប្អូនហើយបាទដល់កអញឆ្វេងហ្នឹងបងប្អូនណា អាសនាជាបន្ត ឥឡូវចាំមើលបន្តសេវាមកទៀតនេះលឿនលឿនរុញពីរ៉ូតយកបានពីឆ្វេងរ៉ូតរុញទៅវិញនេះឆ្វេងរុញមកក្រោយរ៉ូតឈូអាយយដាក់ទៅមួយនេះទប់បានខ្លីរ៉ូតលើកទប់បានពីឆ្វេងឥឡូវលេងមួយពីរ៉ូតឈូមកវិញពោះពោះរ៉ូតលើកទៅលើពោះពោះនេះយកបានវិញពីអូនរ៉ូតមកវិញពីហៀឆ្វេងឥឡូវទៅវិញនេះយកបានរុញមកក្រោយហើយចង់បញ្ជាក់បងប្អូនយើងបន្តិចដែរសម្រាប់កុកនេះខាងរ៉ូតនេះគឺលេង6ម៉ែត្រនៅក្នុងខ្សែលេង2ដណ្ដប់ម៉ែត្រក្រោយបងប្អូនណាហើយចំណែកឯខាងហៀឆ្វេងនោះគឺលេង5ម៉ែត្រក្នុងលេង2ដណ្ដប់ម៉ែត្រក្រោយគឺថារ៉ូតលើស1ម៉ែត្រឥឡូវរុញឈូសមកវិញនេះគប់ទប់បានរុញលឿនលឿនអាយយបាទរត់យករត់យកបាននេះបាល់នេះអត់ដល់លេងក្រោយទេបងប្អូនណាដូច្នេះគណៈពេលនេះបន្ទុកបានមកខាងរ៉ូតហើយបែកពងទាកូនមួយបាត់ហើយ1ទល់9បងប្អូនហើយបាទដាច់បន្ទុកនិយាយពីដាច់ឆ្ងាយមែនទែនបងដាច់បន្ទុកឆ្ងាយមែនទែន គឺសម្បត្តិ លោកទស្សនាបន្តស្បាទៅរត់ណាទប់បានវិញឆ្វេងអាយយណាយកមួយទៀតរុញរត់ឈូសអូបាទចំលេងមុខវិញចំលេងមុខវិញមកណាពីរ៉ូតអាយ៉ាចាប់ដើមរើបរើបតក់តក់មកវិញមកណាតក់តក់មកវិញហ៎2 9មកណា2ទល់នឹង9ឥឡូវសេវាក្នុងការលើកចេញទៅទៀតហើយពីអូនរ៉ូតកជ្រៀកនេះមកក្រោយ រោតតាបែកបន្ទុហើយគឺចាប់ផ្ដើមចេះតែទៅហើយនេះយកបានអូយ ចូលចេញ ឥឡូវមិនចេះតើមើលសិន ចេញបាត់ហើយយើងចេញ អូបាទអត់ដល់លីងអត់ដល់លីងក្រោយទេរោតមកគ្រាប់នេះស្ដាយមែនទែនឥឡូវសេវាចេញមកវិញវីបងឆ្វេងពោញៀននេះយកបានពីរោតទៅពីឆ្វេងរោតរុញទៅលឿនលឿនឆ្វេងបែកកំណក់បាត់ហើយបាល់នេះចេញមកខាងក្រៅបាល់ដូរផ្លែសេវាបានមកខាងរោតឥឡូវសេវាទាត់ពីរោតទៅហើយនេះអូបាទទាត់សេវាស៊ីយកតែម្ដងបងប្អូនណាឥឡូវបន្ទុកឡើង បន្ទុកឡើង3បងប្អូនណា3ទល់9ជាមើលអាចតាមស្មើបានមកវិញទេឬយ៉ាងណាឥឡូវសេវាបន្តចេញទៅទៀតពីរ៉ូតណាយកបានវិញឆ្វេងរុញមួយមកវិញស្លូរ៉ូតទប់បានឆ្វេងរុញរ៉ូតគោះទៅឆ្វេងលើកខ្ពស់ខ្ពស់រ៉ូតឈូទៅស្ដាំអាយ៉ាអាយ៉ាទៅមួយទៀតពីរ៉ូតណែដល់វគ្គខ្លាខ្ចីរលកក្រោយ បោករលកមុខវិញហ្នឹងបងប្អូនណាព្រោះថាអាយ៉ាដួលមួយហើយអាយយនេះគោះទៅលើសិនព្រោះថាអត់មានអេឡង់ក្នុងការលេងផ្លែឥឡូវឈូសស្មើទៅនេះគោះមកវិញដួលរត់លើកមួយមួយអាយយដល់វគ្គដៅមកសិនរៀងខ្លួននេះទីបំផុតរត់រត់កាជ្រៀកបងប្អូនណាបុកបុកបុកឆ្វេងចង់បែកទឹកអើយបងប្អូនណាបែកទឹកខ្ចាយ រត់មាន sponsor មែន អូយបាទដល់កមកដល់កអែមហើយស៊ុបប្រមើនេះគេថាចេញមកធ្វើជាគ្រូបកគោលឥឡូវសេវាបន្តទៅទៀតហើយពីរ៉ូតឱកាសរកបន្ទុកតាមពីក្រោយ4ទល់9នេះមកវិញទីឆ្វេងរុញមួយពីរ៉ូតទប់លើកទៅលើឆ្វេងរុញអីយយបាទបច្រាំងសកាមួយដួលអាយ៉ា អត់ដល់ទេ អត់ដល់លេងក្រោយទេបងប្អូនហើយស្ដាយមែនទែនបោកឡើងផ្លុកដីហើយមកគ្រាប់នេះបងប្អូនហើយឥឡូវបាល់ដូផ្លែស្វាក្នុងការលើកទាត់ចេញពីហៀឆ្វេងមកហើយនេះទប់បានពីរ៉ូតឆ្វេងមកស្លូស្លូរ៉ូតកាលបាត់ ទៅទេ អូយបាទប្របាក់បាល់ថៃឆ្វេងឥឡូវ10ទល់នឹង4ឥឡូវទស្សនាបន្ត មកទៀតហើយនេះយកបានដួលភីងរុញដូរ៉ូលមួយទប់បានពីរ៉ូត អត់ អត់ដល់លីងក្រោយទៀតហើយបងប្អូនណារ៉ូតរ៉ូតនេះទប់ហៀឆ្វេងអត់ជាប់ទេបងប្អូនហើយនេះឆ្វេងពោញៀន បាទដោយសារតែ បងយើងអ្នកធ្លាប់ទៅប៉ះពោញៀនអាចស្គាល់ហើយ មានបាត់ណាវិញ នេះឥឡូវគេថាបន្ទុកដាច់កាន់តែសញ្ញាទីឆ្វេង11ទល់នឹង ហៅជា 4គ្រាប់ឥឡូវយើងមកទស្សនាការប្រកួតជាបន្តទៀតបងប្អូនយើងសេវាមកនេះទៅបានពីរ៉ូត ពីរត់គួគួកាប់ យកបានពីឆ្វេងរ៉ូតគោះបានឲ្យបាយជើងអត់ស៊ីទេរុញមួយដែរមកវិញពីឆ្វេង រត់ រ៉ូតទៅបានហើយសម្រាប់គូនេះកង្កបេច្រើនដែរបងប្អូនណាអាយ៉ាបាល់នេះ ចូល ចូលទៀតបងប្អូនអូបាទលេងរ៉ូតថ្ងៃនេះអត់ដឹងអាម៉េចទេគឺថាពិបាកស្មានមែនទែនពិបាកស្មានបាល់ឆ្វេងមកណាឥឡូវទស្សនាបន្តបាល់សេវាបន្តពីឆ្វេងបាល់នេះទប់លេងបានបណ្ដោយទប់លេងបានបណ្ដោយបងប្អូនហើយបាទឥឡូវឃើញថា13 4គ្រាប់បានហើយបាល់នេះ លេងមកចុកទៅចោឥឡូវនេះទទួលឡើង ទប់ឆ្វេងអត់ជាប់ទេបងប្អូនហើយឥឡូវសេវាត្រៀមក្នុងការបន្តចេញមកពីឆ្វេងឱកាសរក14ម៉ាច់ផន វេងទៅ កើអំវិលខ្លួនប្រជុំនេះវ៉ាវមួយទៀតទប់បានវិញពីរ៉ូត រត់លេង មកវិញពីឆ្វេង ទៅហើយ រ៉ូតឈូយកបានពីឆ្វេងរ៉ូតឈូធ្ងន់ធ្ងន់ទប់បានមកក្រោយរ៉ូតឈូមួយទៀតយកបានគោះរុញទៅទៀតនេះយកបានពីឆ្វេងទៅមករាប់ទៀតឆ្វេងយកបានវ៉ាវទប់នេះអាយ៉ាគោះទៅលើមករាប់នេះអាចថាស្វិតស្វាញឥឡូវរុញនេះទប់បានពីឆ្វេងរ៉ូតគប់ ហត់អើយអូយបាក់បាយខ្នោះហើយបាយខ្នោះហើយនេះស្វេនបាយខ្នោះហើយឥឡូវនេះសម្រាប់ឲ្យអង្គរៈពីរអ្នកធ្វើការបក់ផ្លិតសិន ហើយបាទមកដោយសារតែចឹងទេត្រូវគូ ឥឡូវសេវាចេញពីរ៉ូតបងប្អូនណា4ទល់នឹង13ដាច់ឆ្ងាយមែនតើរុញទៅបានវិញពីរ៉ូតយកបានវិញឆ្វេងរ៉ូតឈូទៅកដាលឆ្វេងលើករុញពីរ៉ូតទៅមួយទៀតស្លូល្អមែនតើអត់ស៊ីទេទៅមួយទៀតមើលអត់ស៊ីទេវ៉ាវនេះកដាលទៅបានវិញឆ្វេងស៊ីរ៉ូតបាទទៀតឬយ៉ាងណាចេះបាននេះ អូបាទស៊ីបាទទៀតហើយមិញស្មាដដៃមើលសឹងអត់ទាន់ហ្នឹងណាមានអាស៊ីរ៉ូតបាទទេបាទនេះឥឡូវសេវាបន្តចេញមកហើយនេះឱកាសយក14ម៉ាច់ផនពីឆ្វេងឥឡូវរុញមួយទៅក្រោយអយយ៉ាស់គោះរ៉ូតរ៉ូតរ៉ូតឈូខ្សែត្រង់មួយចេញការពារបានល្អមែនទែនទៅមកគ្រាប់ទៀតនេះយកបានខ្សែត្រង់មកវិញដាច់ប៉ុនហើយដាច់ប៉ុនហើយបងប្អូនណាដាច់ប៉ុនហើយ 14 ទប់បាល់ហៀឆ្វេងអត់ជាប់ទេបាល់នេះឥឡូវឃើញថា14ម៉ាច់អនបានទៅខាងហៀឆ្វេង 4ដែរមួយឆ្វេង ឥឡូវឱកាសយកជ័យជំនះជាលើកទី1ពីហៀឆ្វេងពោញៀនអូបាទឆាប់សັບគ្រប់បដ ாய் ឥឡូវឃើញថាជ័យជំនះបានទៅខាងហៀឆ្វេងហើយយក ជ័យជំនះ ជ័យជំនះមកលើខាងរ៉ូតនេះអធិស្ឋានមកណាដោយលទ្ធផលពិន្ទុនោះគឺ15ទល់នឹង4គ្រាប់ទេបងប្អូនដាច់ឆ្ងាយមែនទែនអរគុណច្រើនបងប្អូនសម្រាប់ការតាមដានទស្សនាជួបគ្នានៅក្នុងការប្រកួតដ៏ល្អៗផ្សេងៗទៀតជាបន្ត